យោគេចាំយោគេបាយមិនណាបងញ៉ាំដល់យើងមានបច្ច័យមានដាក់ប៊ុងស្គូនឹងបាក់នឹងអីដែរណាណាតិចដីច្រើនដីអោះដាក់មុនគេឲ្យនឹងអ៊ំនឹងមកនេះយើមកតាមទៅមកទឹកនឹងចេញមានដែរវិញព្រោះវាជាតិសំណើមកអូមិនខានរងដើមនំបដាបុរាណណាបាទដាក់បច្ច័យហ្នឹងបងសួរហ្នឹងយ៉ាឲ្យឯងហូបវាអូនយកកៅមកកែវនេះលោកមុខទៅទៅលោកមុខបាទណាវៃវៃមកណាបាទយើងមកមុនគេយើងមកវាស្រួលចាំទៅវិញយើងចង់ដើរមើលអីមើលទៅយើងដើរលេងធ្វើម៉េចឲ្យបានមុនគេបាទនេះគ្លឹកទី1ណាបាទទី1មូលហ្មងនេះបាទយើងលៀបដូចចៃមូលហ្មងកម្មណាចង្រៃណាហូរចេញអស់មានកម្មល្អល្អចូលខ្លួនលោស៊ីមានបានឃើញអ៊ំទៅឲ្យបាយមកពេលផងបាទណាអីកងបានលុយដល់ឆ្កែចង់បានហុកដល់បាយមកពេលរੂហើយបាទ